អរុនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ពីបន្ទប់ដ៏ស្រស់ស្រាយនៃ Apprendre avec moi. Oui, bienvenue sur notre chaîne et bienvenue de notre chambre Apprendre avec moi. Ok, អញ្ចឹងយើងបន្តមេរៀនរបស់យើងទៀតទៅទំព័រទី22 Oui, 22. Ok, អញ្ចឹងម្សិលមិញអ្នកនរគ្នាបានរៀនរួចមកហើយតើតើទៅនឹងគុណនាមប្រទេសអូខេអញ្ចឹងដល់ឡែកថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតណាតកតងទៅនឹងអ្វីយើងមើលទាំងអស់គ្នានៅលើរូបភាពរបស់យើងអូខេអញ្ចឹងគេថា document តកតងនឹងឯកសារណាភាសាខ្មែរថាឯកសារហ្មងអត់មានបកផ្សេងកាត់ទេអូខេអញ្ចឹងគេថា B qu'est-ce que vous aimez ភាសាខ្មែរថាអ្នកឯងចូលចិត្តអីលោកចូលចិត្តអីបើសិនជាមិត្តភ័ក្តិយើងអាចនិយាយថាឯងចូលចិត្តអីយើងនិយាយសាមញ្ញណាអូខេ compréhension écrite មានន័យថាសរសេរវិញ្ញាសាសរសេរយើងអាចបកថាឲ្យពេញន័យណាអូខេយើងគេថា lecture មានន័យថាការអាន Sarah Daniel et Emily sont មានន័យថា Sarah Daniel និង Emily គឺអូខេ français francophone anglais ណាជនជាតិបារាំងឬក៏ជាអ្នកដែលចេះនិយាយភាសាបារាំង francophone ហ្នឹងណាឬក៏ជាជនជាតិអង់គ្លេសអូខេ ils ont quel âge គាត់មានអាយុប្រហែលហើយអូខេគាត់មានអាយុប្រហែលហើយអូខេ Sarah Daniel Emily អញ្ចឹងបើសិនជាយើងមើលតែខាងឆ្វេងដែលខ្ញុំអានអំបញ្ញមិញនេះអ្នកនរគ្នាប្រកាសជាឆ្ងល់ថាចំស្អីចេះរកចម្លើយពីកន្លែងណាមកប៉ុន្តែកុំតន់អាភ័យអ្នកនរគ្នាក៏លេចមកមើលខាងស្ដាំដៃដែលមានរូបណាមានរូប3នាក់គឺមានស្រី2ប្រុស1នៅកណ្ដាលហើយអ្នកទាំងអស់គ្នាត្រូវអានអត្ថបទហ្នឹងយកចម្លើយពីក្នុងហ្នឹងទៅដាក់ទៅក្នុងអាសំណួររបស់គេនេះអូខេ ABC ណាឥឡូវយើងអានសំណួរបញ្ចប់របស់យើងបន្តិចទៅមុននឹងចូលទៅអានអត្ថបទដែលនិយាយអំពីពួកគាត់3នាក់ហ្នឹងអូខេឥឡូវយើងមើលសំណួរបញ្ចប់គេថា retrouver les loisirs préférés de Sarah Daniel et Emily មានន័យថាស្រង់ឡើងវិញនៅ loisir ហ្នឹងមានន័យថាពេលទំនេរឬក៏ចំណង់ចំណូលចិត្តរបស់គេណាដែលចំណង់ចំណូលចិត្តរបស់ Sarah Daniel ហើយនិង Emily មានន័យថាឲ្យយើងស្រង់ឬក៏រកឡើងវិញណាតើពួកគាត់ទាំង3ហ្នឹងចូលចិត្តអីគេអូខេចូលចិត្តអីគេអញ្ចឹងឥឡូវយើងចាប់ផ្ដើមអានអត្ថបទរបស់យើងតែម្ដងទៅណាឥឡូវសភៅយើង color យើងស្រួលមើលអ្នកនរណាអត់ដូចទូសងសំអានទូសងសំដឺខ្មៅងឹតពិបាកមើលទៅ Édito color ពេញបឹបអត់មានពិបាកមើលទេណាអញ្ចឹងស្រួលភ្នែកទៅជាក់ភ្នែកដូច Full HD ចឹងនេះវាចូលលក្ខណៈ 4K អូខេនិយាយលេងទេយើងបិទមុខកញ្ចក់វិញឥឡូវយើងចាប់ផ្ដើមអានអត្ថបទទាំងអស់គ្នាអូខេ Bienvenue sur le site des francophones de Londres មានថាស្វាគមន៍មកកាន់ទំព័រគេហទំព័រប្រជាប្រទេសដែលនិយាយភាសាបារាំងនៅទីក្រុងឡុងមានទីក្រុងឡុងនេះអូខេឥឡូវយើងអានសារ៉ាមុនណាសារ៉ា32 ans ហើយសារ៉ាអាយុ32ឆ្នាំណាជាស្រ័យឡង20 Salut je m'appelle Sarah j'ai 32 ans et je suis suisse j'aime le tennis et la natation j'aime aussi la peinture et le cinéma les films d'acteurs oui les films d'actionអញ្ចឹងសួស្តីខ្ញុំឈ្មោះសារ៉ាខ្ញុំមានអាយុ32ឆ្នាំហើយខ្ញុំជាជនជាតិ Swiss ខ្ញុំចូលចិត្តលេងតេនីសហើយនឹងហែលទឹកហើយខ្ញុំក៏ចូលចិត្តផងដែរនៅការគូគំនូហើយនឹងមើលកុនគេដាក់បញ្ជាក់គឺរឿងបែបសកម្មមានថាវាយគ្នា action ណារឿងវាយគ្នាអូខេឥឡូវយើងអានមួយយើងឆ្លើយសំណួរមួយតាSarah ហ្នឹងគាត់ជនជាតិអីគេទី1គេដាក់ថា Sarah អូខេ Sarah គឺជនជាតិ Swiss ណា Swiss ចឹងគាត់និយាយភាសាបារាំងចឹងដាក់គាត់ចូលទៅក្នុងfrancophone ហ្មងទៅណាជា francophone ហ្មងទៅណា free Swiss ណាគេដាក់ B francophone ទៅហើយយើងតាក់ទងអាយុរបស់គាត់32ឆ្នាំយើងដាក់មកនេះ Sarah 32យើងពេញកន្លែងចន្លោះហ្នឹងគេចុចឲ្យយើងមកអ្នកគ្នាហើយ retrouver les loisirs préférés de Sarah គឺ loisir របស់គាត់អីគេចំណង់ចំណូលចិត្តរបស់គាត់អីគេមាន le tennis et le natation ហើយ et aussi la peinture et le cinéma ដាក់មកវងចោមមក des films d'action អានេះជារបៀបទៅសេគេហៅ production et compréhension écrite ណាវិញ្ញាសាសរសេរអញ្ចឹងដល់ពេលដែលយើងស្រង់បានដូចខ្ញុំប្រាប់អ្នកនរនេះអញ្ចឹងស្រង់ចូលមកដាក់តាមឈ្មោះយើងសេវនឹងនេះសេកណ្ដាស់មួយមកណា
ok ឥឡូវយើងចូលទៅដល់បរិសង្ហារបស់យើងគឺ Daniel វិញ 24 ans 24 ឆ្នាំអាយុអញ្ចឹងគាត់អ្នកគ្នាក៏លេខមើល Daniel 24 ans ដាក់អញពេញ24 ans មួយបាទអូខេអត់មានទៅគាត់ក៏លេខមកឃើញចម្លើយមួយបាទណា24ឆ្នាំអាយុបាទអូខេឥឡូវខ្ញុំបានអ្នកគ្នាស្ដាប់ Bonjour les francophonies de Londres សួស្ដីអ្នកដែលនិយាយភាសាបារាំងនៅពីទីក្រុង Londres អូខេ Je m'appelle Daniel ខ្ញុំឈ្មោះ Daniel et je suis canadien j'ai 24 ans j'aime la musique et la lecture សួស្ដីខ្ញុំឈ្មោះ Daniel ហើយខ្ញុំជាជនជាតិកាណាដាខ្ញុំអាយុ24ឆ្នាំហើយខ្ញុំចូលចិត្តតន្ត្រីនិងការអានអូខេ La lecture នេះមានន័យថាការអានសភៅអានកាសែតអានទស្សនាវដ្តីអានអ្វីក៏ដោយឲ្យតែអានតើទៅនឹងការអានគឺគេដាក់ថា La lecture អូខេអញ្ចឹងយើងអាចបំពេញបានគឺតើទៅនឹង loisir របស់Daniel គឺមានតែពីរទេគឺ la musique et la lecture ហើយគាត់គឺជនជាតិកាណាដាចឹងយើងដាក់ថា francophone មកណាប្រទេសដែលនិយាយភាសាបារាំង francophone ហ្នឹងណាអូខេហើយអាយុរបស់គាត់គឺ24ឆ្នាំឥឡូវយើងក៏លេខទៅមើល Emily ម្ដងតើ Emily ហ្នឹងគាត់ជនជាតិអ្វីហើយគាត់ជនជាតិអីហើយអាយុប្រហែលហើយអញ្ចឹងយ៉ាងដាក់មក Emily 28 ans អូខេ Bonjour les amis សួស្ដីមិត្តទាំងអស់គ្នាអូខេ Moi c'est Emily ខ្ញុំគឺឈ្មោះ Emily j'ai 28 ans je suis française ខ្ញុំអាយុ28ឆ្នាំហើយខ្ញុំជាជនជាតិបារាំង En sport កីឡាហើយតើតើនឹងកីឡា J'aime la danse et l'athlétisme ណាចឹងខ្ញុំចូលចិត្តការរាំហើយនឹងការរត់ម៉ារ៉ាតុងathlétisme នេះជប់មិនមែនរត់ម៉ារ៉ាតុងទេអធិស្ឋានណាដូចជារត់ណារត់ប្រណាំងឬក៏រត់ចម្ងាយហត់ចម្ងាយអូខេអាចរត់ចម្ងាយចុះខ្ញុំភ្លេចដែរណាអធិស្ឋានណា athlétisme នេះខ្ញុំភ្លេចដែរអូខេអញ្ចឹងអ្នកនេះអាចបកនេះទៅអូខេឥឡូវយើងក៏លេខទៅមើលចម្លើយរបស់យើងគឺយើងដាក់ទៅ28ឆ្នាំហើយគាត់គឺជា français យើងដាក់លេខ B មកណាអធិស្ឋាន A មកហើយតើតើទៅនឹងការចូលចិត្តរបស់គាត់មាន dance មានន័យថាការរាំហើយនឹងរត់កីឡារត់អូខេបែបរត់អូខេអញ្ចឹងបើសិនជាអ្នកគ្នាបានចម្លើយហើយអ្នកគ្នាអាចសរសេរហើយបើសិនជាមិនទុកចិត្តខ្លួនឯងថាត្រូវខុសទេផ្ញើមក page Apprendre Avec Moi មកខ្ញុំអ្នកកែសម្រួលឲ្យអូខេឥឡូវយើងចូលទៅដល់មកកម្រិតទៀតខាងក្រោមហ្នឹងគេដាក់ថា grammaire មានន័យថាវេយ្យាករណ៍ les articles définis ហើយយើងរៀនរួចហើយណា articles définis អ្នកនេះគាត់ក៏លេខឃើញស៊ីផុយរំរងអូខេឥឡូវយើងអាននេះទៅ les articles définis មាន le la et l'apostrophe ហើយ des ណា échauffement អូខេចំណុចចាប់ផ្ដើមចឹងទីមួយគេថា trouver les pronoms quels noms sont placés avant អូខេចឹងគេដាក់ថាឥឡូវយើងចូលស្វែងរកណាយើងដាក់ថាចូលស្វែងរកនាមតើពាក្យមួយណាដែលត្រូវ placé avant ដាក់នៅពីមុខអូខេពាក្យមួយណាត្រូវដាក់ពីមុខអូខេចឹងយើងអាននេះទៅ exemple le tennis ouais le tennis ចឹងគេឲ្យឧទាហរណ៍របស់យើងឥឡូវយើងមើល A ម្ដង A j'aime le natation et j'aime le tennis et la natation B j'aime le cinéma les films d'action C j'aime la danse et l'athlétisme ណាខ្ញុំចឹងទី1ខ្ញុំចូលចិត្តអីចូលចិត្ត tennis កីឡា tennis ហើយនឹងហែលទឹកទី2គឺខ្ញុំចូលចិត្តទៅមើលកុនហើយទី3ខ្ញុំចូលចិត្តការរាំនិងការរត់ប្រណាំងរត់ចម្ងាយអូខេអញ្ចឹងនេះគឺជាឧទាហរណ៍ដែលគេឲ្យយើងមើលណាអ្នកនរអត់មានអីជាដុំកំភួនទេគ្រាន់តែគេចង់ដឹងថាពាក្យម៉ូមួយណាដែលនៅពីមុខឬក៏នៅពីក្រោយណាអញ្ចឹងគេសេឲ្យយើងមកហើយវាមានអីត្រូវកំណត់សម្គាល់អីច្រើនទេប៉ុន្តែអ្វីដែលកំណត់សម្គាល់អ្នកនេះគេដាក់ក្រោមគេដាក់ថា fonctionnellement ណា fonctionnement មិន fonctionnellement ណា fonctionnement ទូនីតិឬក៏មុខងារឬក៏កតាបកិច្ចអូខេយើងអាចប៉ុន្តែកន្លែងនេះយើងបកថាទូនីតិល្អជាងអូខេវាស្មើនឹង role អូខេបើសិនជាយើងកន្លែងមកគេដាក់ថា les articles définis មានន័យថាអ្វីដែលជាភាសាខ្មែរលើឡាលេ
bọ khmer máu mình thay bịa đã bị mục niệm nè ok ở đó cái đã thì là compléter le tableau mình thay bấm pin tà rang hàng còng nè bấm pin tà rang hàng còng chân bờ sân chỉ dương khơi tà rang hàng háo dương bấm pin tấu nè masculin féminin singulier pluriel mình thay pe pro pe sấy ai cái vạch nè rồi có pe hút vạch nè ok ở đây dương mới đi dùng này cái bản tin là on utilise les articles définis pour parler de quelque chose en général mình thay dương pra article défini này cứ sầm rạp này giấy từ lơ vật thô tu từ nè vật thô tu từ nè vật thô tu từ ở từ vật thô tới dương pra những ai này giấy ba này lơ là lấy l'apostrophe d nha nè devant le nom qui commence par une voyelle on utilise l'apostrophe exemple lattélisme ok lattétisme ok chẳng cái đã tham person ba nơi bị mục niếm dương nơi bị mục niếm nè đây là chấp đam đòi sạ nè bò dễ sạ bụi dương ông nuôi thì ở là postrom nên tha bụi dương pra ở là postrom u thì họ thá lattétisme lấy biết là ở đây chụp án đấy hiện tiệm ok trong bậc sân chia nơi bị một sạ cứ dương pra ở là postrom nè tiệm tên là năng article défini nè ok anh lấy dương còn lấy đồng mơ cái đã thà hơn mạc cả nè cứ chùm nói đái này nó không tới cắt sầm qual nè rồi cô chấm nói đây này ông tới tuần tình nè ông miền buôn các bạn nào đấy cứ tới đây tuần tình nè il y a un article devant les noms de pays chẳng cứ miền article nơi bị mục mua này bật tê chẳng như tại tương thì năng niêm bật tê mình mua bật tê nông de pays này mình là niêm bật tê chẳng u thì họ tha cái đã tha này nè les pays, les noms de pays terminés par la lettre E sont féminins. Chắc là nó khnia lên tới qualify tại đơn từ Merian môn này dương này về ông pi con niêm tại đơn là bật tê dương thường mình đừng pro đừng sấy lấy cái phèn này ông nè chắc tại đơn từ nâng mua bật tê đây là bản chop từ đòi so nơi khẳng trống á này nó này cứ sốt sông tai chia prote đây phết xây được không chắc ai ta miên khơi nơi khẳng trống nè lấy dương mưa u thì họ bảo cái mình là France la Chine chắc là France la Chine cứ chia prote đấy phết xây hại chắc cái đó là soft này mình là cắt răng này lược lên chắc là quay là cái mình cắt răng này lược lên bảo kì nè soft le Mexique le Mozambique le Cambodge et le Zimbabwe mấy này tha lược lên cho bật tê buôn năng đấy đây bằng chop đòi ở sao này càng trồng con tay vì cứ phê pro nè chắc dương từ bà bãi kéo từ bịa bật tê buôn nó cứ xây thằng bật tê lược hộp lớn cứ xây thằng nè ở từ miền hàng trồng con tay lược lên ta bật tê kháng buôn này đây cái bịch chuyện này nè le Mexique le Mozambique le Cambodge le Zimbabwe cứ chỉ bật tê đã phết pro tụi bay bị bà chọc đã sợ nó khang trong cả đó ok chứ bật tê không ai biết xe đang hiện na cái này le Cambodge nè chứ ông bị bật tê na đã ai mò cho lòng bật tê dương bà nè ok cứ bật tê dương phết pro cứ đầm nàng rồi phết khăng ok lấy lên bật to mê đến bao nhiêu tiết cái đó là les noms de pays terminent par s sont au pluriel les États-Unis les Pays-Bas hay một tiết cứ les Philippines lại ní cái đã thế bàn tay nhưng mà vô này ông đi bật tham từ chẳng kẻ tương từ nâng niêm bật tê đài và chọc đà so nó cứ chỉ trong vậy tha bật tê đài là chỉ là bọn co được bật tê đài thống nữa cái son là mọt thà bật tê đài là miền co miền ấy chớ nè u thì khó nè chẳng cái cứ son là mọt như bật tê ở Pays-Bas hai nâng Pays-Bas bật tê Hollande này nè tiệt đằng bật tê Hollande là Pays-Bas này nè hai kẻ tương từ nâng les États-Unis cứ bật tê Americ nè tiệt đằng là les États-Unis kì les États-Unis bật tê Americ hai một tiết cứ les Philippines bật tê Philippines chẳng kẻ tương là bật tê thằng bay vào nắng cứ chỉ bật tê đá cái hai thằng bật tê nhưng mình đang thằng Việt thông lưu cơ giống mấy nhà mình tái tam này để khi nhung lọp sắc xá cứ bật tê nó vì sự bố cỏ nè đội Americ phải sự bố cỏ Philippines cũng sự bố cỏ Pays-Bas cũng sự bố cỏ này chẳng bán cái chăn tục thằng bật tê nó cứ chỉ bật tê đá
ai theo bộ hút bây giờ nè cứ cái pra cái pra lệ ok chẳng để tôi nằm tế cứ lại cái khó khăn lại đang đại trong dương mơ là hàng cắm cái đã thá entraînement mình đây thá ca bậc vần được có ca bậc hạt ok compléter les phrases bên đây thá bấm pin nơiประโยคhàng cắm j'aime ta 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 escalade ta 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 box vậy Juliana j'aime ta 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 chẳng ấy chia mà hộp ở bọn này là ngon ní chẳng là bấm pin máu trong cái trong nhà chun này là ngon ní nhà một cái apprendre avec moi màu nè opposite របស់យើង biogroup វិលា20 លើ20 ម៉ោងសួរភ្លាមឆ្លើយភ្លាមអត់មានចាប់បាច់ស្អីទេអូខេហើយយើងក៏លេខមើលចំណុចទី4ហើយចំណុចចុងបញ្ចប់នៃទំព័រទី22របស់យើងគេដាក់ថា production écrite មានវិញ្ញាសាសរសេរទេណាអូខេចឹងទី4គេថា vous vous présentez sur le site des francophones de Londres មានថាអ្នកត្រូវតែណែនាំខ្លួនអំពីនេះ site នេះគេហទំព័រ francophone de Londres មានថាគេហទំព័រដែលសម្រាប់អ្នកដែលប្រទេសដែលនិយាយភាសាបារាំងហ្នឹងពីទីក្រុងឡុង écrit la chiffre ណាអញ្ចឹងសរសេរវាមកណាសរសេរវាចេញមកនេះ vous vous présentez sur le site អញ្ចឹងគេឲ្យអ្នកទាំងអស់គ្នានេះសរសេរខ្លួនឯងនៅលើនេះសរសេរនៅក្នុង site ហ្នឹងណាចឹងមានន័យថាណែនាំខ្លួនអាយុការចូលចិត្តរបស់អ្នកទាំងអស់គ្នាហើយនឹងសញ្ជាតិណាសរសេរទាំង3ហ្នឹងមកអញ្ចឹងអាមេរិកខាងលើគេបញ្យល់យើងជាឧទាហរណ៍ហើយនេះមាន Sarah មាន Daniel មាន Emily ណាយើងគាត់សរសេរតាមហ្នឹងមកយកគំរូរបស់គេមកមានបាយអូខេអញ្ចឹងនេះជាចំណុចបញ្ចប់របស់មេរៀនទី1របស់យើងទំព័រទី22ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនឹងស្រឡាញ់ការសិក្សាជាមួយ Apprendre avec moi ហើយយើងសង្ឃឹមថាបើសិនជាមានការខ្វះខាតឬក៏ចំណុចណាដែលខ្ញុំបញ្យល់ទៅឬក៏ខ្ញុំបង្ហាញទៅមិនអស់ឬក៏មិនចំដែលជាចម្ងល់របស់អ្នកគ្នាសូម comment ឬក៏សួរទៅកាន់ Facebook page Apprendre avec moi ណាអញ្ចឹងអ្នកគ្នាស្គាល់ហើយអរគុណមែនតើសម្រាប់ការសិក្សាជាមួយនឹងខ្ញុំអរគុណហើយអរគុណទៀតណា Merci pour d'être avec nous